khơi bằng khơi nhỉ khơi nhà mà nước khơi chào ơi ô bên mất nó khơi mà nước mua ba lời dân tâm mơ ấy hai ca chia sẻ đây ở quạt tam ba tam chào bên mất á tam chào nước nông ba bên mất nó quạt ắt phơ ca tam chào hay lại chọ tủ sa bọ quạt tăng pì mong ba 4 chieng 5 tol là sman ni hay tâm ta khơi mnea ni primat chun ba phai cứ trâu mên tên primat cứ trâu mên tên đặng tha chao nung rút tơ na tê ba ni primat tu chun jeung nu hay bong proh đael kot kompong tae rok ro ba hay chao chọ tu sap bọ kot ba nơ khnung phai nung bong nơ khnung nung mien mneu man na đe bong bốn nàng hay dương miên ở khơi nhảy chào ấy ấy bao nhiêu nàng hút cho nó nữa hay ọt khơi hay cho khnề bao bốn nàng nơi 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 nóng nóng ngọt đấy mà trồng chở bay nè nóng chở nó tiến bà hay chào hay chào có miên nè mà nè đấy không nè anh cháu cháu chi mà to được rốt bông plong nơm đồng na với mà to cháu plong thấy rốt mà nặng mỏng plong là na ba bông bông prima tu được chôn hay dương tu ba là phần miền và tham pi ở bông pro đài là cổng tại đánh mà cháu cháu tu sáp đáy tha quật ba đánh đánh hay plong mà cháu nó plong mà tô cháu hay đằng plong nữa nè đây hay quạt đánh mà nó đi cháu nó rút châu prey hay quạt gọi tẹo mà tô ba rút đánh cháu châu nó phải khi quạt buôn nẹp đây mà tôi nói chân chưa mà tô cháu plong cháu đằng plong nữa nè không biết một lốt tô cháu dễ hơn mà làm tô cháu đừng tô nè còn hai chân hay lốt cháu dưng tam vậy á ba đánh chào ông tao buôn nè nóng nó có than nơi khang khối nè bay nè tiết đâu không ba ở premier tôi được chôn đi ở bóng pro đài là còn phơi cam phê bạn đánh cháo nơi con ông phải nơi có bốn nè bây mình tăng bóng phải em chiên không hay bóng trô là hốt hay cái bóng bốn nè tâm là tranh máu chẳng à toàn tranh máu bây nè tập bóng lấy mấy đáy bóng bóng xông vào chui bị chạy tích bán này bóng pro đào hot đào bóng ồ miên tức á bóng hả tức còn mà đọc phí mà chi mà tao tập bóng lấy bóng chi mà tao mà nè chi mà tao bây nè hay bây nắng ngồi khỏi nắng miền cái tay mao, bà, tao phải biết phong lượng gì tu sáng, để cái chi mà chọn vô mông. Nơi chúng nói tinh tăng thằng nào đây bông? Chất spin là cái, chạm trái luôn. Chất spin là cái chạm trái. Mà bị thua phải đâu với hai dương ban màu phải liên năng là anh cao. Chọn toàn chúng nói spin là cái chạm trái hay chọn móc bóng đánh tam là hột. Bà. Hay plong mà tôi chọn đông nào đây bông? Chúng tới, chúng đánh là hột. Vì nhẹ bong mua là chi? Nè, thoa là một hàng quan nè, để tới còn chuỗi đánh là hột. Đây mà đo lại nó cứ bạt được không? Đây mà đo nó bạt. Và hai là p nhưng mà đo lại nó nhưng thì cái lấy cái sơn đan
ជើងមនុស្សដើរចូលទៅពេលយើងយកថ្មគប់យើងដើរចូលទៅឬសូសលេងវាដើរទៅមុខរហូតដើរទៅមុខរហូតទៅពេលយើងដល់ឡើងនោះរហវាលេងឃើញអូបាទហើយយកម៉ូតូអីដែរចោលជីនោះម៉ាក់ម៉ាក់អីគេដែរបងអាសាំងពណ៌ខ្មៅតែខ្ញុំនឹងស្រីសូនហ្មងនេះដែរអាសាំងពណ៌ខ្មៅហើយវាប្លង់ចោលនៅម្ដុំនឹងដែរទេក៏បងកំមិចអត់ច្បាស់អត់ច្បាស់ដឹងថាតាមវាម្ដងហ្នឹងគឺបាត់ភ្លៀងម៉ូតូវាហ្នឹងបាត់ទឹកម៉ូតូបាត់នឹងចោលដែរបាទតែយើងឃើញច្បាស់ថាវារត់ចូលក្នុងនេះឃើញស្នាមដានជើងរត់ចូលក្នុងហ្នឹងអូបាទគុណច្រើនបងប្រុសបាទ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 ប្រិយមិត្តទុនអ្នកជនយើងនេះជាបងប្រុសដែរជាម្ចាស់ទូរស័ព្ទបងប្អូនបងប្អូនមកជាបងប្រុសដែលជីគ្នា3នាក់ហើយបានចោលឆក់ទូរស័ព្ទរបស់គាត់តាំងពីចំណុចបាទវងមួយចោលចៅហើយគាត់ធ្វើការដេញមកដល់ចំណុចទីតាំងនេះបាទគាត់ឃើញថាចោលរត់ចូលនៅក្នុងព្រៃបាទមួយកន្លែងនៅក្នុងខាងមុខនេះប្រិមិត្តណាបាទសមត្ថកិច្ចមូលដ្ឋានចោះមកបងនោះសើសមត្ថកិច្ចដែរបាទចាចុះហើយមិញតាមផ្លូវនោះមកវិញពេលយើងដេញវាដេញតាមផ្លូវជើងស្នោតនេះដេញតាមធៀងស្នោតនឹងតាមផ្លូវជើងស្នោតត្រង់អត់ទៅបបាយឃើញឆ្នាំដានជើងដើមតែដល់ពេលដើរទៅដល់ឡែងអញ្ចឹងនោះអាចជាងក្រោយអញ្ចឹងរបងគេនឹងគឺរវល់នឹងឃើញអញ្ចឹងខាងក្រោយនោះមកបាទដល់ផ្លាស់ទៅបាត់ទេអត់ដឹងមកឃើញមានឆ្នាំជើងផ្លាស់ហ្នឹងតែបាត់មនុស្សរត់ឃើញបាត់មនុស្សមកវានៅក្នុងព្រៃហ្នឹងបងតាមើលវាមិនរត់ក៏វានៅក្នុងព្រៃហ្នឹងតែពេលដែលបងដេញទៅគឺមានស្នាមជើងរត់ទៅមុខដូចយើងដេញគ្នាហ្នឹងចាំវាទៀតគប់ចាំនេះគប់ថ្មចាំវាឲ្យវារត់បាទប្រិមត្តនិកជននេះបងប្រុសដែលនៅក្នុងហេតុការបាទចោលឆក់ទូរស័ព្ទរបស់បងប្អូនគាត់ដែលរួមដំណើរជាមួយគ្នាតាំងពីរង្វង់មួយចោលចៅហើយគាត់ដេញមកដល់ចំណុចទីតាំងបាទព្រៃមួយកន្លែងនេះហើយគាត់សន្និដ្ឋានថាចោលបាទចូលក្នុងព្រៃនេះហើយមិនដឹងថាចោលប្លង់ម៉ូតូនៅចំណុចណាទេឥឡូវនេះគ្នាគាត់បាទ4នាក់បាទកំពុងតែនៅក្នុងព្រៃហើយរុករកបាទចោលតែឆក់ទូរស័ព្ទរបស់គាត់នោះតាំងពីម៉ោង5ព្រៃមិត្តតាំងពីម៉ោង5ឥឡូវនេះម៉ោង7ជាងហើយទើបតែឃើញបងប្រុសបាទម្នាក់ដែលទើបតែចេញពីក្នុងព្រៃហ្នឹងមកទេហើយចោលក៏មិនដឹងថានៅណានៅណីដែរព្រៃមិត្តទូជនឥឡូវកំពុងតែមានការមានផាលបាទគង់មានការញាប់អើខ្លាំងមែនតើនៅកន្លែងទីតាំងកាត់ហេតុបាទប្រិមត្តជនយើងនេះជាម៉ូតូដែលជនក្នុងគ្រួបាទជីគ្នា3នាក់បាទ PCX ពណ៌សផ្លាកលេខភ្នំពេញ1HM5372 ដែលជួនរងគ្រោះត្រូវបានចោលខកទូរស័ព្ទដៃបាទពីរងមុងមូចោលចៅហើយម៉ូតូនេះហៅស្អីទេបាទអូស្អីទេប្រិមិត្តយើងអត់ស្គាល់ម៉ាកទេបាទម៉ូតូ Yamaha ភ្នំពេញបាទ 1HG4559 1HG4559 គាត់ជួយដេញហើយមកដល់ចំណុចទីតាំងកាត់ហេតុព្រៃនេះក៏គាត់បានចោះបាទដេញចោលហើយទុកម៉ូតូរបស់គាត់ទាំងពីរហ្នឹងនៅបាទនៅចាំផ្លូវនេះចូលទាំងអស់គ្នាតែម្ដងនៅក្នុងព្រៃមួយកន្លែងហ្នឹងហើយឥឡូវនេះព័ត៌មានបឋមដែលយើងទទួលបានគឺថាគាត់បានរកចោតឃើញទេតែគ្នាគាត់ចូលទៅតាំងពីម៉ោងបាទម៉ោង5ទល់ស្មាននេះតែតែចេញមកបានម្នាក់ឯងព្រៃមត្រឹងជុនបាទឥឡូវនេះកំពុងមូលដ្ឋាន
ទាំងប្រធានភូមិទាំងឯងក៏គាត់បានចុះមកដល់កន្លែងទីតាំងហាត់ហាត់ប្រិមិត្តប្រជាជនយើងបាននេះជាបងប្រុសដែលណាដែលជាជនក្នុងគ្រួសារ5លោរបស់ផ្ទះបងហើយបងប្អូនមកកន្លែងទីតាំងកាពិតមែនខ្លាយកន្លែងហោមួយគាត់ចំណាញ់ឲ្យទៅខាបវិញមិនឃើញសមោលេងបន្តិចផងចូលទេខ្ញុំចូលបាទចូលមកមកដល់ឲ្យអាញាក់បានបាទប្រិមិត្តឲ្យគាត់ចូលមើលខ្លួនគាត់ថាសិតទៅបាទមុតផងអីផងបាទចូលទៅចាំចៅឲ្យបាទផលិតគាត់មែនតែនប្រិមិត្តទូនេះជុតគាត់ចេញមកវិញទេបងគាត់ផ្លូវចេញមកវិញបងផ្លូវចេញមកវិញហើយចេញថាមានបងអាញាធនណាដែរគាត់ជួយបងនេះសញ្ញាធោតបងបាទគាត់ជួយឆ្កាប្រៃចូលតិចតិចហើយយកទៅឲ្យពួកគាត់ជិះទៅហើយមកចេញមកវិញគាត់មិនបងអស់ខ្យល់ឬក៏ហត់ដល់លុយឯងបងក៏មិនព្រោះឃើញចុះគាត់តែអស់ចិត្តកថាណាតែអស់ចិត្តកថាណាចង់រយឃើញគាត់តែអត់អស់ចិត្តឥឡូវគាត់ចេញម៉ាស៊ីនមកបងអើយព្រួយព្រៃហ្នឹងវាក្រាស់ដែរក្រាស់បងខ្ញុំចេញមកឡើងឈៀងដៃឈឺចិត្តហ្នឹងបាទឥឡូវបងឲ្យគាត់ចេញមកមិនថាអស់ចិត្តមកចិត្តទេបងឲ្យគាត់ចេញម៉ាស៊ីនមកព្រៃជ្រៅតែឥឡូវគីឡូមានមួយអត់មានទឹកផឹកដល់ម៉ោង5បងអត់ខ្លាចមានសត្វធាតអីបងនៅក្នុងព្រៃជ្រៅអញ្ចឹងបងឲ្យគាត់ចេញសិនមកខ្ញុំតែដឹងអត់មានអីមានអីសត្វច្រើនណាបងបាទបាទបងប្អូនជាពលរដ្ឋគាត់ប្រាប់ហ្នឹងនឹងសត្វបាទសេពុះច្រើនណាព្រៃយើងជ្រៅលិចក្បាលប្រិមត្តជនយើងហើយតាំងពីម៉ោង5គាត់ចូលទៅមកដល់ស្មាននេះម៉ោង7ជាង78ហើយឯតំចេញមកម្នាក់8ទេបង8ហើយ8ទេម៉ោង8ទេ3ម៉ោងអត់ទឹក3ម៉ោងគាត់ចូលឲ្យចោលមួយ3ម៉ោងអញ្ញាធំមួយថ្ងៃគាត់ចង់ជួយទៅចូលមកតិចម៉ោងគាត់ឲ្យខ្ញុំនឹងចូលទៅក្នុងយកទឹកឲ្យគាត់ផឹកឃើញឡើយខ្ញុំថាទៅអត់ដូចអស់ឡើយហើយគាត់ចេញមកសិនបងដើម្បីការពារសុខភាពទេ
អត់ចិត្តបកកាច់ខ្ញុំទូរស័ព្ទឯគេដែរបងទូរស័ព្ទមិនថ្លៃបងតែការងារក្នុងនឹងច្រើនអូការងារសំខាន់ខាងក្នុងនឹងច្រើនបងទូរស័ព្ទតម្លៃ200ជាងតែការងារក្នុងអស់បាទអ្វីដែរឯកសាររបស់យើងបាទឯកសារសំខាន់សំខាន់គឺក្នុងទូរស័ព្ទនឹងច្រើនបងផ្លឹងនេះអាពីចូលពីក្នុងពីមុខមកហៅគេអីគេហ្នឹងមុខពលានបងបាទឲ្យ stop មកគេហៅ stop អានេះក៏មាន stop ខាងនេះ stop ទៀតហើយ stop ពលានអញ្ចឹងគាត់ពលានគាត់បរិយជីបម៉ងអានេះអែបមួយបរិយជីបម៉ងបងដំបងបើអត់ឃើញហេតុការអីអត់ខ្ញុំតែពេលខ្ញុំដេញមកដល់ហ្នឹងគឺមានតាផ្ទះនេះពូមួយគាត់លក់តកគាត់ដឹងតកលក់បាទតែគាត់ប្រាប់ថានៅក្បែរហ្នឹងមានប៉ុស្តិ៍ប៉ូលីសមានផ្ទះប៉ូលីសតែទៅដើរទៅផ្ទះបាត់ទ្វារឲ្យអធិរំខានហើយដល់ពេលហើយយើងដើរខ្ញុំដើរមកដំបងចូលទៅដល់ត្រមុខនេះទេយើងវិញទៅខាងនេះដល់ពេលហើយយើងគប់ថ្មទៅលឺសូវវិញដើរខ្ញុំមកខាងនេះហើយបានដើរចេញតាមរហូតទៅដល់កន្លែងរបងខាងក្រោយហ្នឹងទៅហើយទៅដល់របងខាងក្រោយហ្នឹងឃើញដានជើងមនុស្សហើយបន្តាឃើញមនុស្សអត់ដឹងថាវាទៅណាតានជើងដបងឡើងដបងអត់មានទេព្រៃក្រាស់ពេកបាទក្រាស់ពេកយើងពិបាកអូវាហើយសំខាន់បងឃើញម៉ូតូវាផ្លុងចោលនៅម្ដុំនោះគឺក៏មកតាមផ្លូវក៏នៅជិតហ្នឹងអត់ទេខ្ញុំអត់ដឹងថាម៉ូតូវាមកណាតែឃើញវារត់ចូលមកផ្លូវហ្នឹងខ្ញុំចូលមកផ្លូវហ្នឹងហើយម៉ូតូមកដល់ផ្លុងចោលឯណាទេចោលណាបាទហើយវារត់មកវាដោះអាយទៀតខ្ញុំមានតែខោវាភ្លៀកខោកបួយខ្វាយវាដោះអាយទៀតវារត់ចូលផ្លូវហ្នឹងបាទខ្ញុំតាមចូលដល់ហ្នឹងអត់ដឹងថាចោលផ្លុងខាងណាទៀតម៉ូតូបាទបងប្អូនប្រិមិត្តនេះជាសម្ដីបផុតតលងងឹតនេះសូមគេទៅគេថាអត់ឃើញប៉ុន្តែខ្ញុំជិះវាខ្ញុំទៅខ្ញុំជិះមកដល់ត្រង់ហ្នឹងគឺបាត់ភ្លើងម៉ូតូវាហ្មងបាទមិនដឹងផ្លុងចោលតាណាមកយើងជិះតាមកាត់វារហូតដែរបាទតែជិះខុសគ្នាប្រហែលជា20ម៉ែត្រ20ម៉ែត្របាទគ្នាទៅឲ្យបាំងមកផ្លូវកោងខាងមុខហ្នឹងមកដល់ត្រង់ហ្នឹងបាត់វាយកហ្មងបាត់ទាំងម៉ូតូបាត់ទាំងចោលបាទនេះទីចេះម្បាំងកាយបាត់ទាំងអស់ហ្មងខ្ញុំអត់ដឹងដែរហាក់ដឹងហើយនឹងផ្លូវដឹងខ្ញុំអត់ដឹងបាទថាខ្ញុំឃើញដានតាខ្ញុំជិះមកតាមមកខ្ញុំថាអស់ហើយអត់មានទេហើយពួកនេះលឿនណាស់វាស្គាល់ភូមិសាស្ត្រវាច្បាស់បើវាទីត្រង់វាអត់ដឹងបើទេព្រោះឯងមានបងនេះជួយដេញមួយទៀតអញ្ចឹងវាជិះបាត់ចូលផ្លូវក្នុងពលហ្នឹងដែរហ៎ក្នុងហ្នឹងក្នុងអស់គ្នា4នាក់ឥឡូវតែចេញមកម្នាក់តាំងម៉ោង5ហើយជួយក្នុងហ្នឹងព្រោះឯងខ្លាចតែបាញ់ចេញមកអស់ទៅរុកព្រៃរុកព្រៃគឺហត់ហ្នឹងណាហើយខ្ញុំទឹកមកអត់មានទឹកបាទខ្ញុំឥឡូវបានថាចង់ឲ្យអញ្ញាធូនដល់គាត់ជួយចូលទៅយកបន្តិចទៅព្រោះឯងគាត់មួយខាសទឹកអស់ហើយនៅតាមខ្លួនអស់ហើយតាមផ្លូវហ្នឹងតែនេះគាត់ណាមួយអញ្ញាធូនដល់គាត់ហ្នឹងគាត់ស្គាល់ភូមិសាស្ត្រហ្នឹងស្រាប់អញ្ចឹងគាត់ជួយស្ការព្រៃចូលយកបន្តិចមកបងអើយនេះនៅក្នុងបាទនេះជាការសំណពររបស់បងប្រុសម្នាក់ដែលជាជនរងគ្រោះរួមបានដំណើរម៉ូតូ PCX 3នាក់ដែលត្រូវចោលឆក់ទូរស័ព្ទពីចំចៅមកដល់ចំណុចទីតាំងដែលគាត់ដេញមកដល់ចំណុចបាទមុខពលានគេហៅថាបដុំព្រៃទាបាទជាប់នឹងបរិយាជីបបងហើយមកដល់កន្លែងទីនេះបាទបាត់ដានចោលបាទបាត់ទាំងម៉ូតូបាត់ទាំងចោលប៉ុន្តែគាត់ដឹងថាបាទចោលរត់ចូលព្រៃហើយគាត់ធ្វើការដេញតាមនៅក្នុងព្រៃនឹងតែម្ដងតាំងពីម៉ោង5មកព្រៃមាត់ទរជនយើងបាទគឺយើងថាព្រៃជ្រៅមែនតើមើលព្រៃមាត់ជ្រៅមែនតើ
បាទហើយចូលទៅលិចក្បាលបាទខ្ញុំដឹងថា3នាក់ទៀតនៅខាងណាខាងណីទេប្រិយមិត្តណាតាំងពីម៉ោង5ដល់ស្មាននេះគឺម៉ោង8ហើយវាបាទគឺ3ម៉ោងហើយប្រិយមិត្ត3ម៉ោងហើយយើងដើរព្រៃគឺហត់ហើយប្រិយមិត្តណាអត់ទឹកអត់អីទេឥឡូវគាត់សំណូមពរឲ្យមន្តកិច្ចជួយឆ្កាឲ្យយកទឹកទៅឲ្យបាទមិត្តភ័ក្តិរបស់គាត់3នាក់ទៀតកំពុងជាប់នៅក្នុងព្រៃនឹងហើយបងឲ្យគាត់ចេញយូរសិនមកហមឲ្យគាត់នៅក្នុងនឹងយូរពេកបើ3 4ម៉ោងហើយណាតើតើតើយើងមកគាត់ដើរមើលឡើងរហូតដល់ឲ្យគាត់មើលដើមស្នោតដើរបុកមកដើមស្នោតមកត្រូវហ្នឹងចាក់ទៅប្រាប់គាត់ថាអត់ចាក់ហើយចេញមកបាទឲ្យគាត់មើលដើមស្នោតមកឃើញដើមស្នោតបុកដើមស្នោតហ្នឹងត្រូវហើយចំប្រឡោះចេញហ៎ឃើញមែនមើលទៅឃើញនឹងហ្នឹងដល់ខោដល់ហ្នឹងដល់ទៅដល់បាទនឹងមានសັບໄປសំខាន់ណាស់នឹងផ្លានក្រោនណាយ៉ាងតែជួយយកផ្លានរត់បានខ្ញុំខ្ញុំទៀតជួយមកណាគាត់ចេញមកយើងដាក់ពាក្យមិនដឹងទៅគេលោយកទូរស័ព្ទយើងធ្វើអីធ្វើអីទៀតអត់មកញ៉ាំដាក់ពាក្យមិនដឹងព្រោះអីទូរស័ព្ទនេះទេទៅបាត់ហើយអត់អីយ៉ាងខ្ញុំទេទៅក្រុមហ៊ុនបាត់លេខទូរស័ព្ទហ្នឹងមិនបាច់ដាក់ពាក្យដឹងដល់មិញឆ្ងាយអូបាទអានេះអ្វីដែលពួកខ្ញុំចូលទៅនេះគឺបញ្ហាខ្ញុំចង់អស់ចិត្តខ្លួនឯងទេបាទបងបាទប្រិមត្តទុនិកជនឥឡូវបងប្រុសដែលជាបាទមិត្តភ័ក្ដិរួមដំណើរហើយតែបានចោលឆក់ទូរស័ព្ទឥឡូវនេះគាត់បាទមិនដាក់ពាក្យមិនដឹងអីទេមកឲ្យវែងឆ្ងាយនេះជាសម្ដីរបស់គាត់នឹងកាក់ទឹករបស់គេមកដល់ដល់ថាចូលវៀតណាមទៅបងប្រមងឡើយយើងទូបានថាម៉ូតូចោលយើងអត់ដឹងហ្នឹងគេអ្នកបោះដៃទៅថាម៉ូតូចោលផ្លុងថាម៉ូតូចោលមួយម៉ូតូជន់ក្រោះមួយព្រោះថាដេញចោលត្រូវមានម៉ូតូមួយបោះចោលអញ្ចឹងណាមួយពួកអ្នកពេលដែលពូទៅកកបដិកកជិះទៅហ្នឹងពេលហ្នឹងខ្ញុំប៉ឹងគាត់ដែរខ្ញុំទូគាត់ថាគាត់ថាកន្លែងវាគាត់មានកម្រិតឬវាអត់ខ្ញុំគាត់ឡាក់ចូលឆាប់ហើយមិនហូតទេយើងគាត់ថាគាត់ស្កាយខ្វាយខ្វាយនេះដែរយកផ្លែចូលទេប៉ុន្តែគាត់មកពួកខ្ញុំយកទៅមកពុះទៅវាលឺទៅប្លេកព្រីតាយកថាគាត់ថាវាមនុស្សហើយអញ្ចឹងគាត់ជាដាតាមដានជើងហើយដាទៅឃើញមានដានជើងមនុស្សមែនប៉ុន្តែដាដល់ទៅដល់ជាងក្រោយហ្នឹងសិទ្ធិបាត់មនុស្សបាត់អត់ឃើញមកខ្ញុំយកអាដបងឆ្កឹះស្មៅឆ្កឹះស្កាប្រៃហ្នឹងក៏ដល់ឃើញហើយអត់មានតាមឡើងជាងទេអត់ដល់ធ្វើមិនបានដល់ទៅដល់អានជាងក្រោយហ្នឹងមកដល់ជាងក្រោយហ្នឹងមកហ្នឹងបានតែទៅដល់ចំណុចហ្នឹងហ្នឹងអាចវាទៅណាផ្សេងឬក៏វាសំងំក្នុងហ្នឹងឯតាមហ្នឹងជាងដល់តាមខ្ញុំថាអ្វីដែលខ្លាចខ្លាចនេះព្រួយកន្លែងដើមកាសានេះដៃហ្នឹងជាងគាត់ហ្នឹងធ្លុះដល់ខាងនោះហើយវារត់ទៅខាងនោះហើយយើងអត់ដឹងបាទហើយយើងឃើញដានវាធំហ្នឹងយើងចេះឥឡូវធំហ្នឹងនៅធំហ្នឹងនេះយើងកែដាក់ការសង្ស័យវានឹងទៅណាវាអាចទៅនេះខ្ញុំក៏វាជូនទៅបានឡើងជាងឲ្យទៀតបឋមបានវាកំពុងហាក់អាចថ្ងៃតិចឡើងទៅទៀតអញ្ចឹងអត់មានពេលបានជូនបងមន្ត្រីសមុទ្រ
តាំងពីម៉ោង4ជាងម៉ោង5ឥឡូវម៉ោង8 8ជាងហើយបាទប្រិមត្តជនយើងហើយសូមបញ្ជាក់បាទករណីដែលខ្ញុំបាទកំពុងធ្វើការអធិប្បាយនេះគឺដំបូងឡើយគឺបាទចៅបាទឆក់ទូរស័ព្ទដៃរបស់បងប្រុសម្នាក់ដែលរួមដំណើរនៅម៉ូតូមួយហ្នឹង3នាក់បាទគាត់ឆក់ចេញពីរង្វង់មួយចោលចៅហើយគាត់ធ្វើការដេញមកដល់ចំណុចទីតាំងមុខពលលានបាទគេហៅថាម្ដុំសាបៃទាបាទចិត្តនឹងបរិយជីបម៉ងហើយគាត់ដេញដល់ចំណុចហ្នឹងក៏បាត់បាទម៉ូតូចៅក៏ឃើញចៅរត់ដាក់ពាក់ខោកបួយដោះអាវបាទហើយចូលក្នុងព្រៃហ្នឹងហើយគាត់ធ្វើការដេញចាមចូលក្នុងព្រៃហ្នឹងតាំងពីម៉ោង5រហូតដល់ម៉ោង8ទៅចេញមកម្នាក់ទៅហើយនៅក្នុងតែឡើងមកឃើញម៉ូតូនៅណាបងទួអាកាច់ជុំនោះមួយហើយអូម៉ូតូនៅកាច់ចិត្តហ្នឹងដែរនៅចិត្តហ្នឹងហើយទៅពេលហើយជិះទៅបាត់អូនឯងចូលអូអាទៅបាត់ហើយជិះតាំងពីម៉ោង4ដល់ងើបខ្ញុំងើបមកឃើញចៅហើយនោះចៅម៉ូតូចៅហ្នឹងបាត់ហើយចឹងខ្ញុំតាមមកដល់កន្លែងកាច់ជុំបាទកន្លែងកាច់ជុំទៅបាត់មនុស្សហើយឃើញម៉ូតូអូនឯងឈប់ពីកន្លែងហ្នឹងហើយចេះខលហើយឃើញអាអូនមួយដែលពាក់អាវយឺតហ្នឹងត្រូវដុំកបាទខ្ញុំងើបផាត់ប្រានម៉ោងទូម៉ោង3ម៉ោង4ដែរណាបាទខ្ញុំឃើញកន្លែងនោះមួយម៉ូតូទៅបាត់ម៉ូតូតាំងម៉ោង4ជាង5ហ្នឹងហើយ5ហ្នឹងអូម៉ោង5ហ្នឹងអញ្ចឹងមានគ្នាហ្នឹងអញ្ចឹងហេឡូវាហុលហុលនេះវាចុះវាមានវាមួយតលាក់ចាំជិះមួយទៀតវិញឡានយើងមកយើងតាមព្រោះខ្ញុំមកឃើញអូនឯងចូលនេះចូលវាយខតអីណាកន្លែងនេះចិត្តបានអត់ទេខ្ញុំប្រចាំងភ្លើង7ហើយនេះទៅហើយខ្ញុំងើបផាត់5ខ្ញុំដឹងដល់មកឃើញបរោះនឹងមិនមកលៀកពាក់មិនអីមិនខ្ញុំអត់ដឹងសកម្មភាពគ្រាន់តែម៉ូតូមួយនៅឃើញម៉ូតូមួយឈប់កន្លែងនោះកាច់ជុំនេះអាកន្លែងវងមូលហ្នឹងហើយដល់ពេលហើយម៉ោងខ្ទង់ម៉ោង5 10នាទីឃើញបាត់ម៉ូតូនឹងទៅហើយឃើញដល់ម៉ូតូពីរបស់អូម៉ូតូមួយហ្នឹងម៉ូតូតែចតចោលឬក៏មានគ្នាមកយកអត់ដឹងដែរព្រោះអត់ដឹងដែរណាបាទឃើញចតចោលហើយម៉ោងដូចថាម៉ោងហូរម៉ោង5 15នាទីបាត់ម៉ូតូនឹងទៅណាអូយើងគិតថាបើតែញ៉ាំពីម៉ូតូមកចូលចាប់ម៉ូតូអត់ទេពេលដែលខ្ញុំជិះមកហ្នឹងម៉ូតូហ្នឹងខ្ញុំជិះចូលនេះទៅដីឡូនេះខ្លួនគេហើយខ្ញុំកន្លែងកាច់ជុំយកអត់ឃើញម៉ូតូហ្នឹងទេបាទបាទអត់ទាន់ឃើញទេដល់ពេលអញ្ចឹងខ្ញុំជួអ្នកដែលនៅចាំក្នុងដីហ្នឹងទៅគឺថាមានឃើញម៉ូតូអត់ថងជិះកាត់ហ្នឹងអត់បើថាឃើញមុនហ្នឹងប៉ុន្តែមិនដឹងថាវាទៅណាទេអញ្ចឹងខ្ញុំគិតថាកៃឡូវាលាក់នៅម្ដុំហ្នឹងគាត់ដងគ្នាជិះម៉ូតូចូលក្នុងអាដីឡូហ្នឹងហើយទាញថ្មគប់ទៅកៃឡូវានៅក្បែរក្បែរហ្នឹងហើយទៅអូនចេះអាវយឺតដុំថ្មដុំអីដើរគប់អីហើយអូនឯងពីប្រាណនេះហើយមានស្រីនេះអាស្រីម្នាក់គាត់ថាវាហត់ចូលកន្លែងហ្នឹងហត់ចូលកន្លែងហ្នឹងហើយពេលខ្ញុំម៉ោង5ជាងម៉ោង5ជាងម៉ោង5 15នាទីបាទនេះខ្ញុំថតទៅថាប៉ុន្តែវាអាខាងនោះឆ្ងាយពេកហ្នឹងម៉ូតូអូននេះខ្ញុំថតបានខ្ញុំជិះវិគៀវាហ្នឹងតាមផកផ្លាក់លើម៉ូតូវាតែធ្វើទៅឡើយចាំមើលថាសម្ពាល់ក្បៃហ៊ុនដៃអូបាទបាទបងបាទព្រោះអីបានថតតាមថតផ្លាក់លើម៉ូតូវាដែរតែចាំមើលបងខ្ញុំចេញមកសិនមិនដឹងថាថតហ្នឹងបានច្បាស់ឬក៏អត់ទេចាំមើលទៅបាទប្រិមត្តរិទ្ធជនបាទនេះសំដីរបស់បងប្រុសម្នាក់ដែលគាត់ឃើញសកម្មភាពបាទឃើញបាទតាំងពីដំបូងមកតាំងពីម៉ោង4ជាងរហូតដល់ម៉ោង5ហ្នឹងគាត់ឃើញម៉ូតូពីរគ្រឿងមកចតទីនេះហើយ
បាទមានបរោះម្នាក់បាទចេញពីក្នុងព្រៃហើយយើងសន្និដ្ឋានថាជាម៉ូតូរបស់ចៅដែលវាផ្លុងចៅហើយវារត់ចូលព្រៃហើយវាកសៀពីព្រៃរត់ទៅរកម៉ូតូរបស់វាវិញហើយខាងជនរងគ្រោះបាទ4នាក់ដែលកំពុងតែដេញចៅហ្នឹងក៏បានចូលបាទរុករកព្រៃបាទគ្នាគាត់4នាក់តាំងពីម៉ោង5រហូតទល់ដល់ឥឡូវនេះម៉ោង8ជាងបាទហើយឥឡូវទៅតែចេញមកបានម្នាក់ទេហើយនៅគ្នា3នាក់ទៀតនៅក្នុងព្រៃហ្នឹងនៅឡើយព្រៃមេតុនិកជនយើងណានៅក្នុងព្រៃឡើយទេឥឡូវគាត់ពងអាសនុំអំពើឲ្យបាទសមត្ថកិច្ចបាទជួយបាទឆ្កាហើយយកទឹកដល់បងប្រុស3នាក់ទៀតកំពុងជាប់នៅក្នុងព្រៃបងប្អូនយើងបាទហើយជាប់តាំងពីម៉ោង5ជាងអឺមិនមែនជាប់ព្រៃមេគាត់រុករកបាទរុករកចោលតាំងពីម៉ោង5រហូតដល់នេះម៉ោង8ជាងហើយហើយរហូតមិនទាន់ឃើញហើយគាត់អត់ទាន់ចេញមកដែរព្រៃមិត្តពេលផឹកហើយគាត់ទៅញ៉ាំទៅផ្ទះខ្ញុំទៅពេលហើយគាត់ហាងគាត់ថាមកយកឡានទៅវិញទៅខ្ញុំអត់ហ៊ានជិះមក12នាក់គាត់ទេខ្លាចខៃឡូនៅស្ងាត់មានបញ្ហាអញ្ចឹងខ្ញុំមក3នាក់មក3នាក់អូនគាត់ខ្ញុំមួយទៀតហើយទៅពេលជិះមកដល់ពីយើងជិះទទួលប្រូមកផុតដាក់ប៉ាណូមួយមិនមកដល់ឡើយពីហ្នឹងអាផ្លូវកាំងបាត់មកពីលានហ្នឹងក៏ចៅនឹងថតទូរស័ព្ទបងប្អូនខ្ញុំទៅបងចៅនឹងថតទូរស័ព្ទបងប្អូនរបស់វងទៀតបាទថតហើយឆ្លើយវាជីម្ដងហ្នឹងបាទបាក់មនុស្សក្រុមហ្នឹងបាទហើយទៅពេលហើយខ្ញុំឃើញនេះខ្ញុំម្ដងនេះឃើញដានជើងមនុស្សគាត់ចូលហ្នឹងបាទខ្ញុំនាំគ្នាចូលមនុស្សវងគាត់ថាចូលធម្មតាដើមក្រៅនេះទេប៉ុន្តែដល់ពេលយើងចូលទៅពួកខ្ញុំមានថ្មយកថ្មទៅខៃឡូវាមានរបស់នឹងខ្លួនហ្នឹងខ្លាចវាបាទបាទបាទយើងយកការពាក្យខ្លួនទៅគុកទៅគុកទៅលឺសូត្រូវមនុស្សហើយឃើញមនុស្សហ្នឹងលូនក្រាបទៅរហូតហើយទៅឲ្យឃើញស្នាមតាមដានជើងហ្នឹងដើររហូតដល់ចុងក្រោយហ្នឹងដល់ជើងក្រោយដល់ក្នុង3នាទីទៀតអញ្ចឹងម៉ូតូទាំងពីរហ្នឹងម៉ូតូឯងយកមកហ្នឹងអត់ទេម៉ូតូមួយរបស់ខ្ញុំម៉ូតូមួយទៀតគឺបាទព្រមទទួលជនបាទហើយគណៈពីនេះដែរខ្ញុំបាទបាទក៏សូមធ្វើការគ្រប់លៀបប៉ិនេះសិនរាល់ព័ត៌មានបន្ថែមយើងនៅផ្សាយនៅពេលក្រោយក៏សូមឲ្យចប់រាល់បាទព័ត៌មានថាសូមឲ្យចប់ព័ត៌មានដែលចោលឆោតទូរស័ព្ទដៃបាទតាំងពីចោមចៅរហូតមកដល់ពុជតុងមុខពលានបាទប្រែកទៀបាទឥឡូវនេះសន្តានចៅបានរត់បាត់ទៅហើយហើយនៅឡើយតែគ្នារបស់ពួកគាត់4នាក់បាទចេញមកម្នាក់នៅក្នុងព្រៃម្នាក់អត់ទាន់ចេញមកទេបាទគណៈពេលនេះដែរក៏ខ្ញុំបាទសូមគោរពលាត្រឹមតែសិនរាល់ព័ត៌មានបន្ថែមយើងនឹងផ្សាយនៅបាទពីក្រោយទៀតពេលមិត្តអរគុណច្រើន